បាទជម្រាបគូខ្សែក្បាលគូនេះគឺសុកសវណ្ណជាមួយនឹងវណ្ណមីឆៃនេះបកគូលើកទី1គឺសុកសវណ្ណបាន3បន្ទុកឲ្យអើកីឡាករឡាវមិនទាន់បានឡាចេះតែប៉ុនប្រកួតជាមួយជេនីណាប្រទេសជេនីណាវៃសឡប់បាទបានវណ្ណមីឆៃវណ្ណមីជោគជាកត្តាវណ្ណមីឆៃលោកមិនបាយឡោណាតាប្រត់ធៀលហើយចាំមើលលើនេះបាទចង់ស្បានគាត់ជើងក្រមួយច្រឡកីឡាករឡាវថៃពីរនាក់មិនគាត់មានបន្ទុកទេបើថាកីឡាករឡាវមានម្នាក់ឡើងទៅដែរដែរគឺឆ្នាឆៃវណ្ណមីជោគកត្តាលើនេះរងដើមជាមួយនឹងសុកស្បានបានអត់ត្រកក្នុងចំណោមកីឡាករខ្មែរទាំង4គិតថាសុកស្បាននេះទៀតជាគេបំផុតហើយត្រាប់ប្រឹងមានទៀតប្រហែលសុកស្បានទៀតទេផងសពុះក៏ខ្ពស់ជាងនេះដែរបើសរឿនចាំនឹងជាណាមបាច់យាយទេសុកស្បានទៅខ្ពស់មួយខោវណ្ណមីជោគសងម្ដាយឆ្វេងសុកស្បានមិនខ្លាចទេព្រោះថាសុកស្បានមានទឹកស្រាស្រាប់ទៅហើយលើកនេះបាទជាអ្នកបានមកប្រកួតទៀតគឺមានសិទ្ធច្រើនក្នុងការទៅប្រកួតវគ្គខ្វែងជាបន្តពីព្រោះសរឿនចាន់ប្រកួតពីលើកទៀតចាំបាន4បន្ទុកប៉ុណ្ណោះបើបាត់មីជោគឆ្នាំគេនឹងមាន4បន្ទុកស្មើសរឿនចាន់តែបើសុកសវណ្ណឆ្នាំគេនឹងមាន6បន្ទុកស្មើនឹងឆ្នាឆៃក្លោក្រមត្រមរហូតជាសុកសវណ្ណទត់ធ្វើមួយទត់បញ្ចូលជាបរិះរបស់វណ្ណមីជោគទឹកទី1នៅឡើយបាក់ឡាក៏ទី2មិនជាប់ជួបគ្នាមកហើយក្រែងចិត្តគ្នាទៅវិញទៅមកសវណ្ណមីជោគមានប្រៀបជាងសុកសវណ្ណត្រង់ថាពោះជាងលែងជាងតែសំខាន់គឺសុកសវណ្ណមិនខ្លាចសុកសវណ្ណមានទឹកចិត្តស្រ័យជ្រះបាត់តាមមួយបាទពីនៅក្នុងជុំជាមួយនេះគឺជាការប្រកួតជុំទី2របស់កីឡាករទាំង2បាក់ការប្រកួតក្នុងកីឡាករម្នាក់ម្នាក់ត្រូវប្រកួតវិលជុំចំនួន4លើកដើម្បីសន្សំបន្ទុកមានបន្ទុកខ្ពស់ជាង4នាក់និងបានឡើងទៅប្រកួតវគ្គខ្វែងជាបន្តបច្ចុប្បន្ននេះបន្ទុកបាសិមមានតែកីឡាករឡាវប៉ុណ្ណោះបាទគឺឆ្នាឆៃកីឡាករទាំងពីរក៏ឆ្លងផុតជាងពាក់កដាផ្លូវទឹកកំពុនឃើញមានអីគួរឲ្យកត់សម្គាល់មិនសល់តែ20វិទៀតមិនទាន់មានវាយបានបន្ទុកនៅឡើយទាំងសុកសវណ្ណឬក៏វណ្ណមីជោគអត់បន្ទុកទាំងអស់គ្នាមិនដែលចលោចោះចលាមិនបានបន្ទុកទេវាយឬក៏ទាត់ប្រាក់ឲ្យចំចំគឺមានបន្ទុកយ៉ាងកណ្ដាលនៅសង្កេតបាទគឺលោកគ្រូរៀមកុសលហើយក៏ចប់ទឹកទី1បាទចាប់រំបានសាកកណ្ដាលបានសាជ្រះចេញទីជាដល់បាត់បាត់បាយបាទទឹកទី2រានទៅទឹកទី2ចូលដល់គូទីទឹកទី2ហើយវាសុកសវណ្ណជាមួយនឹងកីឡាករវណ្ណធូបហើយចូលទៅគាត់បាញ់ជួបមកជើងស្ដាំបានមិឈប់គាត់អាចវែងវិញតែអត់ដល់សុកសវណ្ណទេសុកសវណ្ណវាយខោញ៉ាំមកជើងទៀតលើបានមិឈប់បានមិឈប់លោកម្ដាយក្រាមមកសុកសវណ្ណគាត់ជើងក្រោមបានមិឈប់តាំងពីយានណាវាយដេញមកដល់រៀងបាក់មិនដឹងចាប់អោបគ្នាជាប់ផ្ទៃគ្នាកាតាប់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 អាមេតឲ្យបំបាយក្រាមគាត់ទាំងពីរមករកចោះច្រឡឡានទី2នេះសុកសវណ្ណលោកម្ដាយឆ្វេងចាំតិចតិចបាត់មីជោគដើរចូលទៅវិញទៀតវាយគាត់មកជើងចំគាត់ពីជើងរបស់បាត់មីជោគទៅមកជើងសំវិញអោបអោបតែរេងគឺរៀមកសោបំបាយបាត់មីជោគគាត់ពីជើងឆ្ងាញ់ឆ្ងាញ់បាញ់បាញ់ឥឡូវសុកសវណ្ណរងនាងថាមានទឹកធ្វើស្រែចូលទៅទៀតទឹកធ្វើស្រែកាលពីលើកមុនទេមិនលើកនេះទេតែប្រជុំទី1មាន3បន្ទុកមិនជុំទាត់អាឆ្វេងមួយទៀតគាត់អាស្រាប់មួយទៀតសុកសវណ្ណចាប់ជើងជាប់ទឹកជាបន្សំវិញច
ចូលទឹកកាយមួយគប់សវណ្ណអោផ្លែជាប់ហើយក៏កំឡុងនឹងអាចារ្យនឹងអាចារ្យកាច់ទៅកាច់មកកាច់មិនទៅជង្គង់ក៏ព្រោះអីគេមិនកើតអត់រត់បន្ទួតបានជង្គង់ទៀតបោកបាត់ទៅគប់ឡើងខាងសុខសុខហើយខាងមែនតើត្រូវអាប៊ីនបំបែកបាទបាទនេះកំពុងជាសនាការប្រការមើលជុំសំបទូសនាមសាក្រវត្តទេស្យាគួជុលដែលថាតួចេញពីសិយុសៃកែវតាមចតុទួស៊ីអិនស៊ីចូលសំបាននឹងក្លាហានចូលតើបន្តត្រូវគេកាប់ថ្មមួយចប់មុនបាត់ហើយអូឌូយកខ្លួនឯងចូលទៅទៀតមួយជោគនឹងតរត់ចាំសុខសបានហោះមកព្រោះគិតថាកម្លាំងរបស់គេរៀបរឹងតាំងជាងប្រជុំទៅសុខសបានឬក៏យ៉ាងណាជាមួយសុខសបានទាត់ទាត់ប្រជុំខែមទៀតគាត់សងវិញទីជើងជួបជួនរបស់បាន់មួយជោគបាន់ដៃមួយបាន់មួយជោគទៅចាប់ដៃផ្នែកយ៉ៃប្រកែរបស់សុខសបានមួយជើងហោរំចិត្តទីតាមផ្នែកមកយ៉ាងបាច់ម្ដងទេសុខសបានដល់ចូលទៅទៀតសុខសបានបែរម្ដាយខុសឆ្វេងយកយកទៅចាក់ដៃមួយទៀតតែខៃខប់អូដូចទៀតសុខសវណ្ណកំកំប្រឹងពេកណាកំប្រឹងពេកដួលឆានចាញ់បន្ទុកគេចាប់ទឹកទី2ចូលទៅទាំងទី3ហើយរវាងសុខសវណ្ណអ្នកខាងកងក្រុមជាមួយនឹងថៃបាទវ៉ាន់វ៉ាន់មីឈោកប្រាក់កូឡាបាទវ៉ាន់មីឈោកចុះឆ្វេងសមកជើងសុខសវណ្ណជាប់ទៅត្រូវចូលអាវ៉ាន់មីឈោកធាក់ជើងចេញវិញអត់បានបន្ទុករួនសុខសវណ្ណរួនខ្លួនដល់ចូលទៅទាត់ទៀតត្រូវវ៉ាន់មីឈោកឆ្លះរហូតអត់ត្រូវប្រាប់ការពារសុំទោសសុំទោសអូទេទោទេអើអ្នកការពារមានចត្រាទៀតទៅមកជើងទៅមកជើងក្នុងវិញព្រះមកជើងសងសងមកជើងតាមទៀតតែដល់យើងទៅជើងផ្សេងស្រាប់ទៅបាត់ដៃពីដៃទៅមកជើងតែទៅផាក់ដៃមិនគួងទៀតប៉ុន្តែកម្លាំងស្ទើរអូរាប់ឡានរាប់ឡានអត់កម្លាំងមិនតិចអត់កពោះចាញ់កពោះតែតិចតិចសុខសវណ្ណមិនចាញ់អឺវ៉ាន់មីឈុំទេគាត់អាចស្រាប់មកជើងបានមកជុំគេផាត់ចូលទៅទៀតបានទៅចូលគេលោកអ្នកកំពុងធ្វើការប្រើសសម្បទុនៅក្នុងទឹកទី3បាទប្រើសសម្បទុដើម្បីឈានទៅប្រកួតវគ្គវាយចំណាំសក្តិបាត់ហិសាគូជុលនៅនៅឡានទឹកទី3តាំងទឹកទៅកណ្ដាលប្រើគាត់អញ្ជើញទៅចូលជុំប្រាក់របស់បានទៅជោគបានទៅជោគរៀបគាត់អញ្ជើញមិនតែខោសទេដូចគ្នាដល់ដួលខ្លួនចូលទៅពីនេះទាំងសក្តិបាត់យកមកជោគបាយសម្បទុបានទៅជុំម្ដងគាត់នៅថាមកយើងតាមទៀតអើបាយបាយខោតទៅមកយើងតាមទៀតជាប់បានទៅជុំអោបជុំបោកបោកបោកតាមទៀតទៅជុំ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 បាទចេញការរត់ទៅពីនេះទាំងបានទៅជុំទាំងសក្តិបាត់សក្តិបាត់ដល់ចូលទៅវាយមួយជាប់មួយទៀតហើយបានទៅជុំក៏យ៉ាងម៉េចក៏ចូលរំវាច្រើនបាត់ពីជោគបាទចឹងត្រមច្រើនជាងវៃអោព្រាត់ទៅរបស់សុខសប្បាយចាក់មកជើងនេះក៏មកយើងចាក់មកជើងនិយាយធ្វើបន្ទូលទៅរឿយៗដល់បន្ទូលទៅរឿយៗបាត់ពីជោគចូលមកទទួលវិញចូលមកក៏ទៅໄວដែរចូលមកទៅបាត់បៃរហូតចាប់ទឹកទី3បាទតាមបំផុតគឺអត្តញ្ញាឯងលើកដៃរបស់ហាវិជ្ជាគូជុលបន្តមកជាបន្តនឹងក្នុងទឹកទី4រៀងមកក្របសុខសប្បាយអូគាត់ទៅធ្លាប់មួយហើយគាត់ថាមកជើងទៀតបានបន្ទុកបោះស្មានសងទៅវិញអូយបាយខ្លាមែនអត់តែបានបានចាប់ពីនេះគាត់ជើងវិញមកមកជើងដែរសុខសប្បាយគាត់បោះចុះបរារបស់សុខសប្បាយគាត់អាចស្វែងមកទៀតចុះរបស់សុខសប្បាយគាត់ឆ្លាមទៀតសុខសប្បាយចាប់បានអូហូយលូចាប់ចានមកជើងពីបានសម្រាប់ចាំតោងទៅវិញទៀតសុខសប្បាយដល់តែមកអស់ត្រូវរបស់បាត់មីឈូវិញអូយទៅទៅទៅមកទៅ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 យកទៅពេលអូឡាវនេះបើចេះកាយយ៉ាងណាតែតែកាយមកដល់ណានេះបាយសុផសុផមកមិនបាច់សបាត់ដល់ក្រោមខ្លួនខ្លួនដល់ដាក់គ្នាមិនព្រមចាញ់ខ្លួនក៏ក្រោមមកទៀតសុខសបាត់ដល់លើអូយដល់គេពុនទៅរកកាយមកអូយចេះការរិះឆ្លាតនេះនេះបាយគេសាមិនមែនបាទបាយចេះការរិះរហូតតបតបតបបាទទឹកទី4ហើយនៅសល់តែទឹកទៀតប៉ុណ្ណោះវាសុខសុវណ្ណមួយនៅវត្តមីឈូកហើយមួយតែត្រូវបានជុំខាក់ដនចាំប្រាប់ការព្រៀងទៀតសរីសរីបងណាពីរដងហើយបានមីឈូកគាត់ចិនប្រាប់មួយសុខសុវណ្ណបានមីឈូកអោដ
ដល់កកវាយមិនឲ្យចាប់ដាក់ចៃទឹកពួកអ្នកមួយជួបអ្នកពីរជួបម្នាក់3អាប៊ីស្តោចោមកជើងចាប់បានចាប់បានចាប់ជើងកងវិញមកជើងតាមជើងមកវាយខោបាត់មកជួងអមជួបហើយជួងខោខោចាក់ជួងយកស្នេហ៍កប់តែទៅដល់តាពីបាសុខសវណ្ណជាអ្នកជីភ្លឺទៅវិញបាទចូលចាប់ទឹកទី4ក៏ចាប់យ៉ាងខ្លាំងបាទរៀបគប់គប់អូយមួយតំបន់យកស្នេហ៍របស់សុខសវណ្ណ3ជួងហើយចាច់តោបោកអត់ទៅទេលោករៀបប្រសើរចាប់អូយអង្គបន្ទូលតម្រងបាទសម្រាប់ក្រៅសុខសវណ្ណនៅស្វេតម្រងមួយបំទុះមួយបំទុះជុំជែកកម្ពុជាដួលហើយគាត់សងទៅមួយទៅមួយមកសុខសវណ្ណបាយពីដៃខោបាត់មានជោគចាប់សុខសវណ្ណអោបឡើងមករួចជំនួសជួយលោកអូនេះជួយចាត់ម៉ែនអូនេះបាក់កំតតរាមសាក់វ៉ាន់គឺស្មារតីសំរេចពីផុតតើត្រាមសាក់វ៉ាន់គឺដាច់ខាតអត់មានស្មារតីមានតែម្នាក់ឈ្នះម្នាក់ចាញ់បងតើជួយគួរពីជួយរបស់វ៉ាន់នេះជុំសងមកជុំសាសនាវិញរបស់សុកសវណ្ណគូនេះយកជាប់គ្នាយកជាប់គ្នាដល់វៃខ្លាំងមែនតើដល់ពេលខ្លាំងមែនតើអង្គចរគឺស្វាអោបគ្នាអ្នកបាយបនបានជោគសិនអោបតែមិនបានជោគអោបគ្នាជោគទៀតជួងម្នាក់មួយម្នាក់ពីរតែជួងមិនសឹងថាមានបន្ទុករាប់ទៅជួងម្នាក់ទៅតោះតែការរេងចារអាបេតចាប់បាយសម្រាប់ប្រមាណជាមនោរីនីតិជនចាប់ទឹកទីប្រកបដល់តាតើសុកសវណ្ណបាន6បន្ទុកឬក៏វ៉ាន់នីជោបាន4បន្ទុកអាយ៉ាអាយ៉ារេសឺរបស់សុកសវណ្ណតែមួយដៃបាត់ទៅចូលដល់ចូលទៅវិញទឹកទី4ទឹកទី5ណាវាយមិនបាច់រកកែងមួយតែត្រូវសាសនេះអោបគប់យកស្មានទឹកគប់ទៅគប់អោបវ៉ាន់នីឈប់នៅពីក្រោមសុខសវណ្ណនៅពីលើសុខសវណ្ណមានអាក្បាច់ចុងក្រោយអាពេលធ្លាក់ទៅដូចជាថននៅពីក្រោមតែដល់ពេលមកត្រឡប់ចុងក្រោយគឺនៅពីលើបាទអូគឺនេះបាច់ជាក់ជាក់លើរឹងមិនដល់មកចាប់ទឹកប្រមាណអូសុខសវណ្ណនឹងបានអាមតាយនៅជើងទៀតអ្នកទៅវិញតាមមានជំនឿរៀបចំថាវាយទទួលរាប់ដាក់ជួយចិត្តហើយ TV អត់បញ្ហាទេ sponsor ក៏អត់បញ្ហាដែរគឺនៅលើចៅក្រមរបស់គណៈកម្មការសហព័ន្ធជាអ្នកឯកតុណាក៏សូមឲ្យលោកអ្នកដូចគ្នាដែរជំជឿថាលោកអ្នកក៏អ្នកខ្លះកាន់ក្រហមអ្នកខ្លះកាន់ខៀវអញ្ចឹងនៅពេលដែលផលចេញមកយ៉ាងណាគឺសូមឲ្យទទួលស្គាល់ទាំងអស់គ្នាបាទសូមអរគុណដៃដៃដៃទៅអត់ត្រូវទៅធ្វើអាម្ដាយចំក្រោយនេះរៀងក្រៅបន្តិចចូលចុះឡងទីនេះបាយជាប្រកាន់ទៅយកអរិយឆ្លើយមកតែយ៉ាងខ្លាំងយកដល់អត់ដល់ទៀតគឺវ៉ាន់មីជូគាត់ត្រូវស្រាប់រីណានសស៊ីថូណាថានទស្សនីយជនជាទីមេត្រីបន្ទាប់ពីបញ្ចប់លទ្ធផលពេញទាំង5ទឹកយើងបានទទួលលទ្ធផលនោះពីចៅក្រុមទាំង5រូបដែលបានផ្ដល់ការឈ្នះចាញ់ដោយឯកឆន្ទ5ទល់នឹង0ជ័យជំនះ3ពិន្ទុបានគ្នាបងគោលក្រហម